ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេច
ແລະກະມະຫາສະນາປະໄດໄດໂຈຫ៊ុនសែនຍຸລອມຕຣີໃນປະຊາຈະກຳປູເຈຍໂດຍຊ្នាំກໍາລົງນູຕະບານຈັບດ້ານດຳເນີນການຕັ້ງປີ 2008 ពិភពលោកបានជួបវិបត្តិហើយធុពីបានបាទពិភពលោកដែលពេលនោះធ្វើឲ្យយើងមានការជាឱកាសល្អដែរដោយសារវិបត្តិបានកើតឡើងហើយផ្ដើមចេញពីវិស័យហិរញ្ញវត្ថុដែលក្នុងនោះពាក់ព័ន្ធនឹងវិស័យមូលបត្រផងដែរដូច្នេះបានឲ្យខាងក្រមការងារបានដកស្រង់បទពិសោធន៍រៀនសូត្រអំពីមេរៀនដែលកើតឡើងនៅឆ្នាំ2008 ដែលយើងបានបញ្ញាបញ្ញាពេកក្នុងការបង្កើតទីផ្សារនោះទេដោយសារយើងត្រូវបន្ថែមរៀបចំបន្ថែមនៅសិក្សាឲ្យបានច្បាស់លាស់បាទព្រោះក្នុងជាទស្សនៈទីនៃការបង្កើតទីផ្សារមូលបត្រយើងមិនជាការសំខាន់ដែលទីផ្សារមូលបត្រត្រូវដំណើរការប៉ុន្តែការដាក់ឲ្យដំណើរការប្រសិនបើវាដាក់ហើយវាដួលទៅវិញបាទវាត្រូវការពេលច្រើនរហូតដល់រាប់សិបឆ្នាំបាទដូច្នេះយើងមិនជាមានការចាំបាច់ខ្លាំង ដែលតម្រូវយើងដាក់បន្ទាន់ហើយបន្ទាប់មកទីផ្សារដួលលំដូច្នេះដោយសារមេរៀនរបស់បទសោតបាត់ហានធុឆ្នាំ2008នោះបានធ្វើឲ្យយើងបានដកស្រង់នៅចំណុចនឹងបទសោតមួយចំនួនដែលធ្វើឲ្យគម្រោងរបស់យើងមានការយឺតយ៉ាវបន្តិចបាទបាទខ្ញុំនិយាយពីចក្ខុវិស័យ2006 2005វិញឡើងវិញបន្តិចព្រោះចក្ខុវិស័យហ្នឹងនិយាយដូចជាធនាគារ ខាងវិស័យធនារ៉ាប់រងអាយុជីវិតនិងផ្សារមូលបត្រឥឡូវដល់ខ្ញុំសួរតែផ្សារមូលបត្រដាក់ចេញពី2006 2015នោះតើចក្ខុវិស័យលើកឡើងយ៉ាងដូចម្តេចខ្លះទៅបាទកន្លែងនេះដូចខ្ញុំបានជម្រាបជូនដោយសារដំណើរការនៃការអភិវឌ្ឍសេដ្ឋកិច្ចពិតមានការរីកចម្រើនដែលទាមទារឲ្យមានការឆ្លើយតបជាវិជ្ជមានអំពីខាងផ្នែកទីផ្សាររញ្ញធុបាទ ដូច្នេះរហូតដល់ពេលបច្ចុប្បន្នវិស័យធនាគារជាពិសេសប្រព័ន្ធធនាគារពាណិច្យនៅតែដើរតួនាទីសំខាន់ក្នុងការផ្ដល់រញ្ទានដល់ក្រុមហ៊ុនបាទប៉ុន្តែជារញ្ទានរយៈពេលខ្លីបាទហើយយើងត្រូវការតម្រូវការរញ្ទានរយៈពេលវែងបាទដែលក្រុមហ៊ុនមួយចំនួនត្រូវការរញ្ទានរយៈពេលវែងដូច្នេះរញ្ទានរយៈពេលវែងអាចដល់បានតាមរយៈដំណើរការទីផ្សារមូលបត្របាទដូច្នេះយុទ្ធសាស្ត្រអភិវឌ្ឍន៍ខ្សែរញ្ទានឆ្នាំ2006 ឆ្នាំ2015បានឆ
បាទបាទបាទដែលជាយន្តការបំពេញថែមម្ដងអរិញទានពេញថែមទៅឲ្យក្រុមហ៊ុនដែលមានតម្រូវការអរិញទានក្នុងការបន្តអាជីវកម្មក៏ដូចជាអភិវឌ្ឍអាជីវកម្មរបស់ខ្លួនបាទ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 ចេះខ្ញុំចង់សួរតិចបន្ថែមដែរព្រោះតេតតងទៅនឹងដំណើរការទីផ្សារមូលបត្រនឹងតើមានបញ្ហាប្រឈមអ្វីខ្លះទេចំពោះរាជរដ្ឋាភិបាលកន្លងមកក្នុងការបង្កើតបាទនេះ សូមអរគុណចំពោះសំណួរដ៏មានសារៈសំខាន់នេះតាមពិតទៅវាជាបទពិសោធន៍មួយហើយមិនដំណើរការអភិវឌ្ឍទីផ្សារមូលបត្រនៅកម្ពុជាយើងមិនឃ្លាតចាក់ឆ្ងាយអំពីដំណើរការនិងក៏ដូចជាបទពិសោធន៍នៃការអភិវឌ្ឍទីផ្សារមូលបត្រនៅបណ្ដាប្រទេសផ្សេងៗទេជារួមនៅក្នុងដំណើរការអភិវឌ្ឍទីផ្សារមូលបត្រនៅប្រទេសកម្ពុជាយើងមានជួបបញ្ហាប្រឈមមួយចំនួនផងដែរបាទ យើងអាចកត់សម្គាល់បានថាបញ្ហាប្រឈមទី1គឺការយល់ដឹងបាទជាពិសេសអំពីសាធារណជនក៏ដូចជាវិនិយោគិនបាទនៅមានកម្រិតនៅឡើយបាទហើយក៏ដូចជាចំណេះដឹងនឹងការអនុវត្តរបស់អ្នកចូលរួមទាំងផ្នែកក្នុងចំណោមនិយត្តិករក៏ដូចជាអ្នកចូលរួមក្នុងដំណើរការដែលជាប្រតិបត្តិករ ឧទាហរណ៍ដូចជាទីផ្សារមូលបត្របុគ្គលិករបស់ក្រុមហ៊ុនក៏នៅមានកម្រិតហើយយើងសង្កេតឃើញនៅមានបញ្ហាប្រឈមមួយចំនួនទៀតបាទជាពិសេសការអនុវត្តច្បាប់បាទការអនុវត្តច្បាប់
dương miền phía xa lớn cả vợ chụp bạn ở địa chiến là chạy cầm chia bờ dương miền phía xa lá chiên lớn bàn tay ở miền lệ nạ vật tiện cả lá pi bị say muối tơ bị say muối nơi miền gặp rất phong đài được cho nên không là cả vợ dương tìm tia ở miền cả thuộc cả nghĩa để miền lệ nạ vật tiện cả lá khnía bàn tay bị say tro trống bàn có đôi chia bị say bẹp buồn mình trâm tay không bị say muối mặt để muối thì cứ tìm tia ở miền phía đông miền bờ xa vật tiện cả lá vật tiện cả lá đôi chưa mình vô sọ mình đang là trăng vật tiện cả lá nên mình này dạng mạch bạn សូមអរគុណ តាមពិតទៅយើងខ្ញុំសូមគូបញ្ជាក់មួយ បាទទំនុកចិត្តជាកត្តាសំខាន់ ចាំបាច់ក្នុង ដំណើរការទីផ្សារមូលបត្រ បាទ ដូច្នេះក្រុមហ៊ុនមួយ ដែល អាចទទួលបានការអនុញ្ញាតពីគណៈកម្មការមូលបត្រកម្ពុជា ឲ្យធ្វើការបោះផ្សាយលក់មូលបត្រជាសាធារណៈនៅក្នុងទីផ្សារ បាទ ទាមទារឲ្យបំពេញលក្ខខណ្ឌមួយចំនួន បាទ ឧទាហរណ៍ដោយថាគាត់ត្រូវមាន របាយការណ៍រញ្ញុត្តដែលបានធ្វើសកម្មក្នុងរយៈពេល 3 ឆ្នាំ បាទ ប៉ុន្តែរបាយការណ៍រញ្ញុត្តនោះត្រូវគោរពតាមស្តង់ដារ បាទ ដែលយើងហៅថា ស្តង់ដាររញ្ញុត្តអន្តរជាតិ ស្តង់ដាររបាយការណ៍រញ្ញុត្តអន្តរជាតិ IFRS បាទ ត្រូវមាន រចនាសម្ព័ន្ធគ្រប់គ្រង មានអបាលកិច្ចល្អ បាទ និង មែនទែនទៅគឺមានកិច្ចឈ្មោះល្អ បាទតែក្នុងនេះទៀមទាឲ្យមានការប្រន្តបត្តិមិនត្រឹមតែក្នុងវិស័យមូលបត្រទេទៀមទាគាត់មានការប្រន្តបត្តិល្អក្នុងវិស័យគណនីគណនីបាទវិស័យប្រន្តបត្តិល្អក្នុងផ្នែកអបាលកិច្ចជីវកម្មបាទការប្រន្តបត្តិល្អក្នុងដំណើរការប្រន្តបត្តិការជីវកម្មបាទដូច្នេះយើងឃើញថាមានធៀបជាច្រើនដែលត្រូវចូលរួមដើម្បីឲ្យបានល្អមួយនឹងបាទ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 អញ្ចឹងបាទនេះគឺជារឿង ប្រតិកលាគ្នាបើថាត្រូវគោរពតតគ្នាអញ្ចឹងទៅវាត្រូវបំពេញលក្ខខណ្ឌលក្ខខណ្ឌនោះគឺមានជារួមគឺថ្មីថ្មីធានានៅទំនុកចិត្តដល់វិនិយោគិនទៅពេលដែលគាត់សម្រេចចិត្តវិនិយោគក្នុងទីផ្សារមូលបត្រកម្ពុជាគឺគាត់ត្រូវផ្អែកលើព័ត៌មានទាំងនោះដូច្នេះក្រុមហ៊ុនត្រូវមានភាពរឹងមាំក៏ដូចជាភាពត្រឹមត្រូវហើយនឹងការរៀបចំខ្លួនក្នុងលក្ខណៈសមរម្យមួយ ដើម្បីអាចតេទៀងក៏ដូចជាធានាទំនុកចិត្តវិនិយោគិនដែលគាត់សម្រេចចិត្តថាទិញភាគហ៊ុនរបស់ក្រុមហ៊ុនក្រោយពេលបោះផ្សាយហ្នឹងបាទអរគុណតែដំខ្ញុំនឹងសាកសួរតែដំនៅវគ្គទី2ទាក់ទងទៅនឹងបច្ចុប្បន្នភាពទីផ្សារមូលបត្រកម្ពុជាបាទសម្រាប់ពេលនេះសូមការញាតសម្រាប់មួយផ្លែតសិនបាទ បាទខ្ញុំបាទជួនធូសូមអនុញ្ញាតបន្តសម្ភាសន៍ឯកឧត្តមសុកដារាដែលជាអគ្គនាយករងនៃគណៈកម្មការមូលបត្រជាបន្តហើយនៅក្នុងវគ្គទី1ឯកឧត្តមបានជម្រាបជូនអំពីដំណើរការនៃការបង្កើតទីផ្សារមូលបត្រកម្ពុជាក៏ដូចជាបញ្ហាប្រឈមប៉ុន្តែឥឡូវនេះខ្ញុំចង់ដឹងអំពីស្ថានភាពបច្ចុប្បន្នរបស់ទីផ្សារមូលបត្រកម្ពុជាយើងនឹងតើវាវិវត្តយ៉ាងដូចម្តេចទៅហើយបាទបាទសូមអរគុណចំពោះសំណួរដ៏ មានសារៈសំខាន់មួយនេះបាទហើយខ្ញុំគិតថាមិនត្រឹមតែវិនិយោគិនទេបាទសូម្បីតែសាធារណជនក៏លោកមានចំណាប់អារម្មណ៍ចង់ដឹងអំពីស្ថានភាពបច្ចុប្បន្នរបស់ទីផ្សារមូលបត្រផងដែរយើងអាចត្រឡប់ទៅឆ្នាំ2012នៅថ្ងៃទី11ខែមេសាឆ្នាំ2012ភាគហ៊ុនរបស់រដ្ឋកតទឹកស្វយ័តក្រុមហ៊ុនពេញត្រូវបានដាក់ ចុះបញ្ជីនឹងជួញដូរជាផ្លូវការដែលជាចំណុចចាប់ផ្ដើមជាប្រវត្តិសាស្ត្រមួយនៅប្រជាណាចក្រកម្ពុជាដែលមានភាគហ៊ុនត្រូវបានដាក់ឲ្យជួញដូរជាផ្លូវការក្នុងទីផ្សារមូលបត្រកម្ពុជារហូតមកដល់ពេលនេះដំណើរការជួញដូរភាគហ៊ុនមានលក្ខណៈនៅមានកម្រិតនៅឡើយដោយសារយើងនៅមានក្រុមហ៊ុនចុះបញ្ជីតែមួយគឺរដ្ឋកតទឹកស្វយ័តក្រុមហ៊ុនពេញហើយកម្រិតទំហំនៃការជួញដូរប្រចាំថ្ងៃ នៅមានកម្រិតទៀតកន្លែងនេះយើងអាចឃើញនៅស្ថានភាពទី2ទី1ដោយសារចំណុចទី1យើងនៅមានក្រុមហ៊ុនចុះបញ្ជីតែមួយចំណុចទី2គឺក្រុមហ៊ុនដែលចុះបញ្ជីនោះមានលក្ខណៈស្ថិរភាពដូច្នេះវិនិយោគិនភាគច្រើនលោកធ្វើការវិនិយោគក្នុងទិសដៅវិនិយោគរយៈពេលវែងដែលយើងហៅថា long term investment ដែលវិនិយោគហើយទុកបាទ ទុកលុយចំណេញបាទទុកប៉ុន្តែមិនវិនិយោគហើយដើម្បីធ្វើការជួញដូរភ្លាមៗដើម្បីកេងចំណេញអំពីការជួញដូរនោះទេបាទអញ្ចឹងស្ថានភាពនេះ
thưa ao y tầm hôm này cả chuyên đồ 100 ngày nông tìm xá nằm miền cầm đất tiếp chúng buộc cả prai prua này thay dương khơi thà cả prai prua còn nằm miền cầm đất tiếp nằm pe để dương chấp đan thưa IPO nằm bốn đại dương dễ thà nằm lụa pleo cả ngày tìm mối nó cứ thay và mối pon bây giờ hạ sập mà đó lời ní bật bánh ní cả bật vẹt chuyên đồ nơi thay ngày ní thay thì ngày thì đọc ngày thì đọc thay đại dương hai tháng mà chăn nằm còi máu thay miền cả prai prua bên đây không cầm đất tiếp bên đây chỉ rúm thay bàn thẹt cho mà sao trầm trầm pon bẩm buồn rồi riết không mùi phi hồn chấm nói ní khiêm ai bằng hai bàn phong đấy thà vì ai đòi sát than phiệp nâng tại trở lực bảo vì nhiều cân đôi khiêm bàn cùng chạy khang đám tận tâm nâng ní than phiệp nhưng khi ta nằm miên cầm hồn cái pi rót có tất phải nhặt không không pin để bàn thưa để bàn cho mình chi đã lụa phi hồn chỉ phơi cá thôi cả chuyện đồ phi hồn như phơi cá là tìm ra một bát cam chía miên cầm hồn mui chùm nuôn có bàn tìm khuôn phong đài nằm bay thưa cá bóp sái nâng đạo chuyện đồ phi hồn chỉ phơi cá khi nó nu dương khơi thì miên một pi cục bị sái đôi chi trong năm này dương bằng tham miên cầm hồn mui chùm nuôn một pi bị sái cắt đế hồi ai nâng miên ở rừng môi còn nâng đào năm cõi nâng miên cầm hôn một pi bị sai hành thổ bị sai tìm xa tùm nớp một pi phần này cho lại trộm một pi phần này sân thả kia nâng phần này phô chân đi thàn lập đập phú có đôi chiếc phần này đồng bọn sẽ kịch bị xếp phòng này đôi chân này sân thả phiếp bạch chất bọn ในทีมสามมูลบัตรกรรมชี้ได้ยังอ่านเยจิรุ่มมูชนำคราวปีดาวดำนาคายังทางไงที่ดาวผมใบใครไม่ทราบชนำปีปอนต์ปีมาดาวเป็นนี่คือมันบานจะชงาอย่างปีนันในกาในกาดำนาคาอภิวัตทีมสามมูลบัตรในขนมบอนก็โดยขนมพิภพโลกพองแดได้จิตทอมัดได้ยังตรกาอยากเปลือปีใบแต่ปรามชนำดับเบย์เอาไว้ตีปซานี่ดับนาคาโฮดอสถานเพียบปิงเล็งมุ้ยก็โดยชี้มันเฉียบกาโยดังตอดอสาธิณจนนังวินโยกันดังนั้นชี้รวมยังเราหดมาเป็นนี่ตัวใบชี้ตีปซานมุกบัดกรรมชี้นับไปปัจจุบันเติบแต่เมียนกรมพลชมชี้แต่มุ้ยหายต่อมโฮมในกาจุนโดประจำทั้งไงในเมียนกับมันเตี๊ยบนั่นเลยปัจจัยวิตบานแต่หมู่ชนามเชียงคราวปีบ่าคราวปีดาวดำนาคาจิพลกาฮาวิแต่ขนมบานยึดตามบอดเสาขนมประเทศขนมบอนโดยที่บรรดาประเทศขนมพบลุกแต่ยังเตรียมเตี้ยอย่าเป็นยังเข้านะที่มาชุ่มใบชนามใบประมชนามใบตัวประมชนามเชียงชุ่มอันนี้ยังเมื่อโดยจิตเวียดนามในกบายเยอะอย่าเป็นประมาณชนามเลยกันไรนี่ชีวบ้านไปสาวดอลออมวยเดย์ในประเทศเวียดนามตีสามูลบัตรในประเทศเวียดนามตระบันได้อินนาคาในชนามปีปอนบ้านในเปโนเมียนแต่กรมพลปีเด็ดไต่บันเนาะบ้านเฮ้ยปั่นตัวมาเตี้ยในชนามปีปอนมุ้ยจับดาเมียนกรมพลมุ้ยจำนวนมันไทยเตี้ยปั่นได้ขนมกุมรสใบบุญพรามเด้บ้านโฮดในชนามปีปอนบุญเติบตีสามูลบัตรเวียดนามมันหอกหลังบ้านหอกหลังเฮ้ยหอกหลังอย่าไปใบชนามปีชนามปีปอนบุญเราได้ชนามปีปอนผมเปิลแต่มีกรมหุ้นลายเงินเราผมเปิลจำนวนเปิลรอยเชียงแล้วไปยื่นกันเล็กมาเมื่อประเทศลาวแต่บ้านดั้งนาคาที่สามุบัตมุนแต่กรรมชีเยอะในชนามปีปอนอมุ้ยก็มีกรมหุ้นแต่ปีดิฮาวิจำนวนกรมหุ้นนี่คือเราหุ้นเราเป็นนี่ก็ในแต่ในลายประมาณเจ้าบัญชีเปปัจจุบันในแต่ปีใดในแต่ปีใดในแต่ปีใดเวียดนามล่างดาวประมาณนี้จำนวนเจ้าบัญชีเปปัจจุบันจำนวนเวียดนามมีจำนวนผมเปิลรอยเชียงโอ้เวียดนามล่างล่างคล้ายมีการเจาะกระไรชนามปีปอนผมเปิลเหมือนติดโดยสารวิบัติหลังโถพ้องแล้วมีการการล้างหลุดออกมาปอนเชียงโดยสารมีทีมซาการทีมซาสำหรับกรมหุ่นขนาดโตพองได้บ้านบางยังกับเล็กเมื่อประเทศพม่าบางอย่างอาเซียนเยอะพม่าคือมันตัวบานได้เอาอย่างนั้นการที่สามุลบาทพองแต่กรงชนามปีปอนด์พรำมันได้แล้วมีเพียบรวมติดดังนั้นบางยังเตียงตลอดเอาไว้คือตำนานการวัดทีซามุลบาทในกัมพูชาเยอะคือถัดนงพลื้อเดลเชียนหลังได้ยังยึดทายยังมีสุดตัดถิ่นยมโดยซาเวียเหมือนบาน
ចាក់ឆ្ងាយអំពីបបិសោតដែលយើងបានពីប្រទេសបណ្ដាប្រទេសក្នុងតំបន់ក៏ដូចជាក្នុងពិភពលោកហើយនៅចុងឆ្នាំនេះនិងនៅឆ្នាំក្រោយបាទដោយសារមានក្រុមហ៊ុនមួយចំនួនកំពុងតែត្រៀមខ្លួនយ៉ាងមានញឹកដូច្នេះយើងមានសុទ្ធយើងខ្ពស់សូមសួរកាត់ដល់ដើមទៅចុះបាទឥឡូវយើង ដូចជាចូលខែ9ហ្នឹងបាទខែ9សល់ខែ9ខែ10ខែ11ដល់2ទៅសល់4ខែទៀតយើងចូលឆ្នាំ2014អញ្ចឹងក្នុងរយៈពេល4ខែហ្នឹងតើនឹងមានក្រុមហ៊ុនប្រមាណនឹងចុះបញ្ជីក្នុងទីផ្សារមូលបត្រទេបាទកន្លែងនេះសូមខ្ញុំចង់ជម្រាបគូបញ្ជាក់ដែរថាយ៉ាងហោចណាស់បាទតាមការរំពឹងទុកមានក្រុមហ៊ុនយ៉ាងហោចណាស់មួយទៀតនឹងចុះបញ្ជីបាទហើយប្រសិនបើដំណើរការ ដែលត្រូវបំពេញបែបបទក៏ដូចជានីតិវិធីតម្រូវដោយក្នុងបបិញ្ញត្តិជាធរមាននោះអាចបានចប់សពគ្រប់តាមការក្រុងទុកដូច្នេះយើងរំពឹងថានឹងយ៉ាងហោចណាស់នឹងមានក្រុមហ៊ុនមួយទៀតនឹងចុះបញ្ជីនៅក្នុងអំឡុងចុងឆ្នាំនេះបាទបើសិនមានមួយទៀតចុងឆ្នាំនេះយើងបានពីរក្រុមហ៊ុនដែលចុះនៅក្នុងបញ្ជីមូលបត្រលក់ IPO បាទឥឡូវខ្ញុំចង់ដឹងពីផែនការនៅឆ្នាំ2014យ៉ាងម៉េចដែរផែនការសម្រាប់ទីផ្សារមូលបត្រនេះតើគ្រោងចុះបញ្ជីបានប្រមាណទៀតនៅឆ្នាំ2014បាទបាទជាសំណួរមួយល្អនៅឆ្នាំ2009នេះយើងកោដៅអធិភាពបាទរបស់គណៈកម្មការមូលបត្រកម្ពុជាក៏ដូចជាប្រនបត្តិកនិងអ្នកចូលរួមមតិទៀតបាទគឺយើងចង់ឃើញនៅចំនួនក្រុមហ៊ុនចុះបញ្ជីក្នុងទីផ្សារមូលបត្រកម្ពុជាមានការកើនឡើងបាទដូច្នេះក្រុមភាគីពាក់ព័ន្ធកំពុងតែធ្វ
tận tâm này dương nằm yên cầm rong mua chấm nồi tiết cứ nói xa bắt bón dương ban đã ở tầm nào cả nơi tìm xa phi hồn để giống hệ tìm xa mượn bát cam sớt dương nằm to à bị bọt này xây tiệt này tìm xa mượn bát đôi chia tìm xa sinh nhạc bán bán để giống hệ tìm xa mượn nổ bán trôm tiền hệt hà ra chân an bón nâng cọc khăn cái tệ yốt nâng cọc khăn cọc cọc đôi chia tầm nào còn bát cá này tìm xa mượn bát để chân an bị bọt đập buồn làm cày làm cày ban bền vậy thì tìm xa mượn bát mắt nâng viêm kê miên là hai tha ផលិតផលច្រើននៅក្នុងនឹងដូចថាឥឡូវផលិតផលគេលក់ហ៊ុននឹងក្រុមហ៊ុនដែលចុះបញ្ជីនឹងលក់តែហ៊ុននឹងអានឹងមកផ្នែកទៅហើយជួយមានដូចឯកឧត្តមមានភាសាថាមានប័ណ្ណបំណុលមានស្អីស្អីជាច្រើនទៀតនោះអានោះអាចរៀបរាប់បន្ថែមលើនឹងបានទៀតទេបាទខ្ញុំសូមរៀបរាប់ដោយសង្ខេបថាយើងពាក្យមូលបត្រនេះគឺកសោបគឺមានមូលបត្រធំពីរគឺមូលបត្រកម្មសិទ្ធិនិងមូលបត្របំណុលបំណុលកម្មសិទ្ធិនិងបំណុលបាទ ហើយក្នុងមូលបត្រកម្មសិទ្ធិហ្នឹងយើងភាគច្រើនយើងសម្ដៅទៅលើភាគហ៊ុនមូលបត្របំណុលយើងភាគច្រើនយើងសម្ដៅលើសញ្ញាប័ណ្ណហើយផ្សេងពីហ្នឹងយើងមានឧបករណ៍រ៉ាញ់ធុបផ្សេងទៀតដូចជាឧបករណ៍ ដែលរបៃវត្ថុបាទយើងមានឧបករណ៍រ៉ាញ់ធុបផ្សេងទៀតបាទដូចជាយើងហៅថាឧបករណ៍រ៉ាញ់ធុបគម្រោងវិនិយោគរួមcreative investment scheme បាទជាឧបករណ៍មួយដែលតំណាងនៅសិទ្ធិប៉ុន្តែជាសិទ្ធិនៃការវិនិយោគបន្ទាល់បាទរបស់វិនិយោគិនពេលណាគាត់មានលុយគាត់អាចវិនិយោគធ្វើការវិនិយោគបន្ទាល់ដល់ទេលុយនោះទៅឲ្យអ្នកគ្រប់គ្រងចំនួន
បាទអ្នកគ្រប់គ្រងចំនួនហ្នឹងគាត់អាចចែកលុយឬមូលនិធិនោះទៅជាយូនីតហើយបែងចែកទៅឲ្យវិនិយោគិនដើមវិញបាទហើយទន្ទឹមហ្នឹងយើងនៅមានឧបករណ៍ហិរញ្ញវត្ថុផ្សេងទៀតដែលយើងហៅថាជាឧបករណ៍បញ្ជាហានិភ័យបាទដែលបច្ចុប្បន្ននេះគឺយើងខាងគណៈកម្មការមូលបត្រកម្ពុជាកំពុងតែរៀបចំបទបញ្ញត្តិ ដើម្បីអភិវឌ្ឍឧបករណ៍ទាំងនោះក៏ដូចជាយន្តការផ្សេងៗដែលខ្ញុំត្រឡប់ទៅសំណួរដើមបន្តិចថាឆ្នាំ2014នេះយើងមានគម្រោងខ្លះនោះគឺយើងមានគម្រោងបង្កើតជាយន្តការវិនិយោគតាមរយៈការគៀកគោមូលធិនៃវិនិយោគិនតូចៗដែលអាចហើយឲ្យមូលធិនោះទៅធ្វើការវិនិយោគនៅក្នុងទីផ្សារមូលបត្របាទយើងនៅមានគម្រោងមួយចំនួនទៀតផងដែរគឺតកតងទៅនឹងការបណ្ដុះបណ្ដាល ទៅដល់សាធារណជនក៏ដូចជាវិនិយោគិនយើងនឹងធ្វើកិច្ចគាំពារការវិនិយោគរបស់វិនិយោគិន investor protection បាទហើយទន្ទឹមនឹងយើងនឹងធ្វើការស្វ័យសិក្សាមួយផងដែរតើមកដល់បច្ចុប្បន្ននេះយើងផ្លូវដើររបស់យើងហើយវាកំពុងតែក្នុងផ្លូវត្រូវបាទហើយយើងបន្តដំណើរយើងនៅដល់ត្រឹមណាយើងបន្តបន្តទៀតយើងនឹងធ្វើអ្វីតទៀត បាទបាទផ្នែកផ្សេងផ្សេងទៀតចឹងសិតទៅក្នុងផែនការមួយដែលយើងត្រូវអនុវត្តផងដែរនៅឆ្នាំ2014រួមទាំងការកសាងសមត្ថភាពមិនត្រឹមតែមន្ត្រីរបស់នាយកកក៏ដូចជាមន្ត្រីប្រចាំកទេថែមទាំងជាការកសាងសមត្ថភាពរបស់អ្នកចូលរួមនតីទៀតដែលយើងហៅថាអ្នកជំនាញបាទវិជ្ជាជីវៈក្នុងទីផ្សារមូលបត្រកម្ពុជាផងដែរបាទអរគុណហើយដល់ដោយសារតែពេលវេលាដល់កំណត់ទៅហើយ ហើយបាទនេះគឺជាព័ត៌មានមួយដល់ល្អប្រសើរសម្រាប់សាធារណជនក៏ដូចជាវិនិយោគិនដែលលោកត្រូវការចង់ដឹងណាបាទចង់ដឹងអញ្ចឹងគាត់អាចទំនាក់ទំនងជាមួយនឹងគណៈកម្មការមូលបត្រកម្ពុជាចំពោះការចុះបញ្ជីក្រុមហ៊ុនទៅក្នុងទីផ្សារមូលបត្រឬក៏ដើម្បីធ្វើវិនិយោគទៅលើហៅថាកម្មសិទ្ធិបំណុលនិងមូលបត្របំណុលនិងបំបត្តិផ្សេងៗជាច្រើនទៀតដែល ដែលយន្តការដំណើរការនឹងបន្តដោយអេដាមសុកដារាបានមានប្រសាសន៍ហើយសូមថ្លែងអំណរគុណចំពោះអេដាមដែលបានចូលរួមក៏ដូចជាថ្លែងអំណរគុណចំពោះទស្សនិកជនដែលតាមដានទស្សនាហើយនៅវេលាល្ងាចនេះបាទជប់នេះវេលាម៉ោង 8:30នាទីយប់កម្មវិធីយើងនឹងចាក់ផ្សាយឡើងវិញហើយបើសិនជាបងប្អូនដែលមិនទាន់បានទស្សនាទេគឺថាអាចតាមដានទស្សនានៅវេលាយប់នេះ ហើយនឹងដឹងព័ត៌មានថ្មីប្លែកដែលគណៈកម្មការមូលបត្រថាទៅបញ្ចេញលើកទី 1 ហើយសង្គមថានឹងលើកក្រោយនឹងអញ្ជើញអាដាមមកច្រើនដងបាទដើម្បីបញ្ចេញនៅព័ត៌មានជាច្រើនទៀតតកតងទៅនឹងការអភិវឌ្ឍទីផ្សារហិរញ្ញវត្ថុនៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយអាដាមសុកដារាសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ